តោះគូអញ្ញមណាសម្រាប់អាត្មាមិនអីទេស្អត់តែបាននិយាយទៅឡើងអស់កម្លាំងណាបាទនិយាយទៅធัวវាជាលិចមកណាអាកម្លាំងហ្នឹងក៏វាបាត់នឹកឃើញទៅនឹកឃើញតែធัวអញ្ចឹងទៅក៏អត់ទៅបាទគេហៅថាកាលណាយើងនិយាយទៅធัวវាជាតែមើលឃើញឃើញតែធัวអញ្ចឹងយល់ទេបើយើងឈឺអីមួយអញ្ចឹងតាមថាបើយើងកុំគិតវាថាឈឺអញ្ចឹងទៅវាអត់សូវឈឺទេតែតែយើងគិតវាថាឈឺអញ្ចឹងឈឺអញ្ចឹងដើម្បីស្ងប់ស្ងាត់ខ្ញុំណាខ្ញុំបាច់គិតរឿងបច្ច័យអីទៅខ្ញុំដូចអាថាមុនអញ្ចឹងគិតទៅខ្ញុំស្ដាប់ល្អអញ្ចឹងព្រោះមិនអីទេព្រោះបច្ច័យយើងបានចូលខ្ញុំហួរតែឲ្យសំខាន់លើគិតចិត្តយើងដែលយើងច្រាស់ផ្លាមកណាហើយបើសិនតែយើងឡើយគិតទៅបច្ច័យចូលដល់យល់ឡើងចិត្តយើងបានមិនសូវស្រួលទេយើងរឿងហ្នឹងអាបច្ច័យហ្នឹងតែធ្វើឲ្យពលពលនៅក្នុងវិលវល់សង្សារគាត់ថាអានេះបច្ច័យហ្នឹងប៉ុន្តែគាត់ថាយើងយោងទៅតាមពេលតាមវេលាដែរប៉ុណ្ណាគេហៅថាអ្វីដែលយើងចង់បាននៅតែមិនស្អែកនៅតែគ្រប់យើងហ្នឹងហើយបានបានក៏នៅតែគ្រប់ដែរបានតិចក៏នៅគ្រប់បានច្រើននៅតែគ្រប់បាទបើអញ្ចឹងយើងសន្តោសតាមមានតាមបានយោងទៅតាមវិគុណចៅអធិការណាដែលបានចំណោមពួកឲ្យខ្ញុំករណីទេសនាកន្លះម៉ោងប៉ុន្តែឥឡូវ3កន្លះនេះទៅដល់15នាទីបានណាបាទហើយសូមជម្រាបពួកដល់ញាតិយើងទាំងអស់ជាទីរាប់អានដោយស្ម័គ្រចំពោះនឹងមូលីនេះជាវិធីបុណ្យផ្ការស្មីសាមគ្គីយល់ទេយកធ្វើប្រមាណដល់ពុទ្ធការៈស្មីសាមគ្គីនោះធ្វើតែប្រមាណឆ្នាំមកបាទ40វិញយកណាហ្នឹងហើយដល់40តងហើយស្ដាប់ធម៌ទេសនាពីពុទ្ធការៈស្មីសាមគ្គី10តងហើយខ្ញុំជឿទៅវត្តណាអីក៏ធ្វើដែរក៏ធ្វើដែរក៏ស្ដាប់ដែរហើយអត់ទៅពុទ្ធការៈគឺលោកទេសនាពីរឿងផ្កាហ្នឹងយកណាចាំបាននេះខ្ញុំចាប់អស់មកមកបាច់ទេសពីពុនផ្កាយល់បាទអត់អស់ទេតិចណាកាលអាត្មាទេសពីពុនផ្កាទៀតអត់ដែរអត់ដែរអត់ដែរហ្នឹងយូរទៅខ្ញុំឃើញទៀតអត់យូរវិញមួយឆ្នាំមកដងផ្លិចអីគុណបងហ្នឹងឥឡូវខ្ញុំទៀតថាពុនផ្កាមានន័យមិនមើលអាត្មាសុំសួរតិចសិនខ្ញុំស្ដាប់យឹកខ្ញុំពុនហូរហើយអត់ដឹងហ្នឹងឥឡូវខ្ញុំណាស់ទឹកលើកដៃមកមិនដឹងខ្ញុំបានសម្រាប់ធ្វើចំពោះហើយខ្ញុំទាំងអស់ខ្ញុំដឹងខ្ញុំសម្រាប់ធ្វើចំខ្វល់ខ្ញុំណាណាវាថាបុណ្យកាមានអីមកខ្ញុំអឺហើយខ្ញុំធ្វើបុណ្យកាហ្នឹងមានគោលលំនាំមិនដែរឯដល់កសាងលំងទៀតក្រោយបានពុនអីខ្លះខ្ញុំបានចង់លំងចង់លំងណាគឺគឺគឺរលកឯកាកែវឯងខ្ញុំមិនចង់ចប់ក្នុងក្រុមនេះខ្ញុំហ្នឹងមិនចឹងទេខ្ញុំមិនចឹងទេអានឹងកុំឲ្យខ្ញុំប្រកាន់ថាបងឯងណាតែខ្ញុំប្រកាន់ថាបងឯងបងឯងអានឹងនៅចប់ហ្នឹងខ្ញុំណាអត់តែខ្ញុំឡាស់បងអស់ឡើយបងខ្ញុំអានឹងអត់អីទេតែបើថាខ្ញុំឡាស់បងឯងនៅទៅប្រកាន់ថាបងខ្ញុំដូចខ្ញុំកសាងវត្តចឹងណាកសាងវត្តហើយខ្ញុំនៅប្រកាន់ទៅវត្តឯងនៅក្នុងហ្នឹងហើយពេលស្លាប់ទៅជាស្អីសាកស្អីផ្សេងៗក្នុងហ្នឹងខ្ញុំ
អត់ទៅសាប់ទៅវាក្នុងដល់ទីស្គើបហ្នឹងតោះណាមែនណាយោមកនឹងរឿងប៉ុតណាអត់ថាអ្វីដែលប្រកាន់ប៉ុតយោមនៅតាមណាក៏ដូចការដូចអីអីញោមសិញញោមអត់ថាអាប្រាស់ថាអីក៏ដោយដល់របស់យើងញោមអត់ថានៅក្នុងវត្តហើយដៃប៉ុតយើងញោមណាអត់តែយោមចេញផុតពីផ្ទះនៅប៉ុតយើងអាហ្នឹងទៅពីពីនៅទឹកកែនៅជីចក់នៅកលាននៅសាអីផ្សេងផ្សេងហ្នឹងក៏ហើយដល់សត្វទឹកយូរយូរទៅនៅយូរយូរយូរមកវត្តឃើញសត្វចាប់ញឹកអស់ទៀតបើអត់ស្រួលខ្ញុំណាហ្នឹងហើយអញ្ចឹងយើងធ្វើមិនលះបង់អស់ហើយឈប់ប្រកាន់ទៀតក៏ពាក្យថាឲ្យទៀតមានន័យថាកុំស្ដាយកុំអឡោះសំណោះខាងក្រោយផងណាហើយចំពោះការដែលយើងធ្វើទៀតសម្ដៅឲ្យវាឈ្មោះសម្ដៅឲ្យបានបុណ្យពិតពិតយកធ្វើហើយយកគុំប្រកាន់ថាបើយកទៀតប៉ុណ្ណាហ្នឹងហើយពួកយកមកថ្ងៃធ្វើទៀតចេះធ្វើគ្រប់គ្នាទូទៅទាំងអស់ខ្លាចធ្វើយ៉ាងបងឲ្យតែវិណារីអីមួយមួយយកមិនអាចអាខានបានទេឲ្យតែមានបុណ្យអីមួយមួយក៏យកជូនមិនដែលថាទេគ្រប់បុណ្យគ្រប់រដូវគ្រប់ប្របីនៃទាំងអស់បានន័យថាយកចេះធ្វើទៀតទាំងអស់នេះបងក៏ប៉ុន្តែចំណែកខាងយកដែលនាំគ្នាធ្វើទៀននឹងមិនដឹងជាមានចិត្តឬក៏មានបំណងយ៉ាងណាទេថាមិនអាចណែចិត្តយោមដូចនេះណាក៏ប៉ុន្តែគាត់ថាចង់បញ្ជាក់ថាបើយោមបានធ្វើទៀនហើយយោមលះបង់ឲ្យអស់កុំឲ្យមានការនៅប្រកាន់ថាបញ្ញោមតទៅទៀតកាលណាបញ្ញោមនៅប្រកាន់ថាបញ្ញោមតទៅទៀតយោមនឹងបានបាបប៉ុណ្ណាបានបាបជឿអញ្ចឹងយោមលះអ្វីមួយហើយញោមលះមិនអស់ញោមទៅប្រកាន់ថាបញ្ញោមទៀតជឿថាបាបញោមបាទបាទហ្នឹងហើយជឿអញ្ចឹងហើយញោមត្រូវតែលះអីក៏ដោយថ្ងៃក្រោយអត់ទៅលះផងយកមកវត្តយកពីផ្ទះចេញហើយឲ្យដល់អ្នកដទៃហើយញោមកុំគិតថាបញ្ញោមទៀតបាទអាហ្នឹងមិនបាបហើយញោមនៅតែថាបញ្ញោមទៀតញោមបាបហើយបាទណាហ្នឹងហើយអាហ្នឹងញោមចូលហើយព្រៀបបានដូចយើងចិញ្ចឹមមនចាំជ្រូកចាំកូនចាំកបៃហើយនឹងយើងដាក់ចំណីឲ្យសត្វទាំងអស់ហ្នឹងបរិភោគគាត់ណាហើយដល់សត្វទាំងអស់ហ្នឹងវាទទួលចំណីចំណុកយើងបរិភោគហើយអញ្ចឹងយើងសួរថាយើងខំប្រឹងប្រែងដើម្បីដាក់ចំណីចំណុកឲ្យសត្វទាំងអស់បរិភោគដើម្បីប្រយោជន៍អីយោចង់បានផលឬក៏ចង់បានផលពីសត្វទាំងមកបុតចង់បានពន្ធបាទបើចង់បានពន្ធយកចិញ្ចឹមសត្វកុំគិតចិញ្ចឹមអូក៏ហើយអត់ចង់បានតែបើយកចិញ្ចឹមថាដោយមេត្តាចិត្តបាទណាដោយមេត្តាចិត្តហ្នឹងបាននេះថាអនិច្ចអសូរសត្វហ្នឹងតែវាអត់វាឃ្លានហ្នឹងវាទៅរัวចំណីចំណុកណាបានយកមកទទួលទានទេអញ្ចឹងដូច្នេះហើយយើងឲ្យវាហ្នឹងដើម្បីមេត្តាអនិច្ចវាហ្នឹងកុំឲ្យវាដាច់ពូស្លាប់បាទណាហ្នឹងហើយហើយកាលណាឲ្យវាហើយវាទទួលទានរួចហើយវាទៅណាទៅទៅវាទៅណាទៅទៅស្រេចតែចិត្តវាណាយើងកំពុងឲ្យវាតទៅទៀតបាទអាហ្នឹងយើងឲ្យដោយមេត្តាបាទណាហ្នឹងអាហ្នឹងបានបន់តែដល់មួយទៀតយើងឲ្យហើយយើងបងបំណងថាចាំមាត់នឹងបងបំណងដើម្បីលក់ដើម្បីយកមកធ្វើមហោបដើម្បីទុកទទួលភៀវមកខែកាន់បិណ្ឌជុំបិណ្ឌខែជួបជុំកូនចៅខែមន់សរតោអីចឹងយំណាយើងចាំចិញ្ចឹមឲ្យបងទុកអីចឹងអាហ្នឹងបាទហើយបាទមុនទីយំណាហ្នឹង
ឡើយហើយដល់បាបហើយយើងគិតទៀតហើយយើងកាន់សាក់ចាំសាក់ហ្នឹងតែហើយដល់សាក់ហ្នឹងវាមិនបានដូចចិត្តឲ្យយើងបំណងចង់បានដល់សាក់ហ្នឹងយើងចាំទៅវាធំមួយមុំក៏វាងាប់អស់ទៅមិនបានលុបតើខ្ញុំគិតយ៉ាងណាស្ដាយស្ដាយខ្ញុំខឹកបងណាអញ្ចឹងបាទវាអានឹងបាបហើយចឹងណាហើយយ៉ាងណាវិញខ្ញុំឲ្យទៀនទៅលើបុគ្គលណាក៏ដោយចុះធ្វើទៀនទៅលើប្រសងក៏ដោយធ្វើទៀនទៅលើអ្នកដទៃក៏ដោយបើសិនតែខ្ញុំឲ្យទៅលើបុគ្គលណាខ្ញុំប្រាថ្នាចង់បានអីបាបហើយខ្ញុំណាបើមិនចង់បានស្អីពីបុគ្គលនោះវិញគឺត្រូវតែបាបបាទហើយបើខ្ញុំធ្វើឲ្យខ្ញុំមិនប្រាថ្នាចឹងទេអត់បាបទេអត់បាបទេជឿចឹងខ្ញុំជឿហេតុអីបាទអាត្មាថាអញ្ចឹងមកពីយំឲ្យអីទៅបុគ្គលទាំងមួយហើយតែអញ្ចឹងខ្ញុំយំផងបំណងថាឡងអញឲ្យទៅហ្នឹងណាអញចឹងហ្នឹងណាអញជួយហ្នឹងណាដើម្បីឲ្យហ្នឹងជួយអញវិញហើយអញ្ចឹងទេកាលអីឲ្យទៅទៅអ្នកហ្នឹងមិនស្គាល់យើងអ្នកហ្នឹងមិនចាំយើងមកវិញអ្នកហ្នឹងមិនដឹងគុណយើងវិញអាហ្នឹងយើងមិនខឹងយំណាណាតែយើងខឹងទៅហ្នឹងបាបដល់បាបទៅអាហ្នឹងមិនភ្លើងឆេះខ្លួនឯងយំណាដល់ភ្លើងខ្លួនឯងខាងគេដល់ភ្លើងខ្លួនឯងហើយបាទអញ្ចឹងដើម្បីកុំឲ្យបាបនឹងកើតមានឲ្យយើងឲ្យទៀនហើយកុំចង់បានពីបុគ្គលទៅវិញបើបុគ្គលនឹងគេដឹងក៏ដឹងទៅគេមិនដឹងក៏ឲ្យទៅបាទប៉ុន្តែមនុស្សវត្ថុជនយើងច្រើនតែមានចិត្តឲ្យហើយចង់បានទៅវិញអញ្ចឹងបាទណាហ្នឹងប៉ុន្តែអាហ្នឹងកាលណាយើងចង់អញ្ចឹងវាបាបយំតែវត្ថុព្រះលោកថាកាលណាឲ្យយើងកុំគិតចឹងអត់ទៀតយើងឲ្យទៅបុគ្គលនឹងហើយបើបុគ្គលនឹងមិនដឹងមានបុគ្គលអតីតផ្សេងផ្សេងគេដឹងដែរបាទណាយើងទៅចិត្តឬថាចង់ឲ្យបុគ្គលកនឹងហើយរហូតដល់បីទៀមទាចង់បានប្រយោជន៍ពីបុគ្គលកនឹងវិញអានឹងជួនកោបើបាទទៅជួនកោបើមិនបានក៏វាដែរតែបើយើងឲ្យហើយតាំងចិត្តយើងឲ្យវាស្មើទូទៅថាមិនចង់បានទេណាចង់បានថាធ្វើម៉េចឲ្យតែជីវភាពទៅមុខទៅបុគ្គលនឹងរស់ស្រួលបុគ្គលនឹងរកអនាគតឃើញអាហ្នឹងយើងបានប៉ុណ្ណឹងណាហ្នឹងហើយហើយបើមិនបានពីបុគ្គលហ្នឹងគឺបានមកពីអ្នកផ្សេងផ្សេងយំទៅទីណាកន្លែងណាក៏មានអ្នកផ្សេងគេអាតតសូវយើងចឹងវិញដែរប៉ុណ្ណាហ្នឹងហើយអញ្ចឹងយំធ្វើប៉ុណ្ណឹងធ្វើអញ្ចឹងអញ្ចឹងយ៉ាងណាមិញដូចជាកម្មវិធីប៉ុនផ្កាហ្នឹងក៏អញ្ចឹងដែរពេលដែលយំចូលជាវិធីប៉ុនផ្កាហ្នឹងហើយបានន័យថាជាធានមួយដ៏ថ្លៃថ្លាណាព្រោះប៉ុនផ្កានេះមានអត្ថប្រយោជន៍ច្រើនយំហ្នឹងហើយខ្ញុំធ្លាប់ដឹងហើយនឹងយកឲ្យថាប៉ុនផ្កានេះមាន2យ៉ាងទី1ហៅថាប៉ុនផ្កាវិរិយជាតិឬក៏រុក្ខជាតិបាទទី2ហៅថាផ្កាប្រាក់ឬក៏ផ្កាលុយបាទណាក៏ផ្កាប្រាក់ផ្កាលុយខ្ញុំធ្វើឲ្យរុក្ខជាតិក៏បានចងជាមួយលុយនឹងដែរហើយបាទណាបាទចឹងយ៉ាងណាវិញពុទ្ធនឹងបានទាំងពីរផ្នែកផ្នែកពុទ្ធការប្រាក់និងការលុយនេះបើយើងធ្វើដូចជាអាត្មាបានបញ្ជាក់ពីកណ្ដាលថាច្រាស់ខ្លាត្រឹមត្រូវអត់មានចំណងអត់មានបងចង់បានថាជារបស់យើងនឹងទៀតទេអានឹងបានពុទ្ធនឹងទៅតាមនឹងព្រោះឧទាហរណ៍ដូចជាយើងប្រមូលប្រាក់បានច្រើនដល់ប្រមូលប្រាក់បានច្រើនបានលុយច្រើនចឹងទៅយើងយកមកកសាងនៅក្នុងវត្តយើងនេះព្រោះហើយកសាងនៅក្នុងវត្តយើងនេះយើងទៅអត់មានសាហេតុយើងគូសារភាពក៏មានសាហេតុទៅចង់បានសំណងយកធ្វើរបងបងណាហើយកាលណាមកយើងបានបច្ច័យនឹងយកធ្វើរបងមានន័យថាសម្រាប់ឲ្យជីកវត្តក៏មានឲ្យជីកដូចលលោកគេយកទៅចិញ្ចឹមដូចការការវាចិញ្ចឹមអញ្ចឹងណាឲ្យវាការពាររបងវត្តទៅឲ្យវាជីក
ចិត្តនឹងបានឯចិត្តនឹងថែរក្សាសុវត្ថិភាពបងណាសុវត្ថិភាពមកន័យថារបស់របរនៅក្នុងវត្តមានតាំងពីជាពិសេសលោកគ្រូយ៉ាអត់ការលោកនៅវត្តណែឯងចឹងទៅដើម្បីសុវត្ថិភាពដល់លោកផងបងណាណាអាហ្នឹងក៏ពួតមួយធំធេងហើយមួយទៀតរបស់របរទាំងអស់នៅក្នុងវត្តទាំងបានហ្នឹងហ្នឹងក៏វាមានប្រយោជន៍ដល់ធំធេងដែរចឹងការដែលយើងធ្វើរបរហ្នឹងកាលណាមកមានប្រយោជន៍ធំធេងចឹងទៅយើងកើតមកជាតិណាណាទោះបីជាកើតមកជាមនុស្សអានិសង្ឃជួយទ្រទ្រង់យើងទៅណាមកណាអត់ចេះបាត់របស់របរទេខ្ញុំណាមានប្រាក់កែវកងតាំងពីលុយកាក់ប្រាក់កាក់អីក៏អត់ចេះបាត់ទេកុំអត់ញុំយកទៅចោលពីវាលពីកាលតែបើថាញុំទុកតែនឹងខ្លួនចឹងទៅអត់ចេះបាត់ទេហើយដល់មួយទៀតបាទនេះថាមិនអាចធ្វើឲ្យសតិយើងភ្លេចបាត់នេះបាត់នោះទេបងណាទោះបីទៅទីណាកន្លែងណាគឺយើងតែតែមានសតិនិងសមចិត្តញាក់យើងរបស់របរយើងគឺថាទេជាប្រការរហូតបងដូចមានសតិមួយចឹងសតិមួយដែលគាត់មានទ្រព្យសម្បត្តិច្រើនណាបងហើយដល់សតិមួយទៀតមានទ្រព្យសម្បត្តិដែរគាត់តែមានបាត់អស់មានបាត់អស់បងណាហើយដល់សតិមួយគេមានទ្រព្យសម្បត្តិតាមវិធីមានមកគេមិនដែរបាត់សោះបងហើយដល់ចឹងរឿងហ្នឹងគេយកទូសុវពុទ្ធកាលពុទ្ធគង់នៅយល់ទេហើយយកទូសុវពុទ្ធទៅថាណែហើយលោកនេះមានបុគ្គល2ពួកពួកទី1មានទ្រព្យសម្បត្តិច្រើនដែរក៏ប៉ុន្តែតែបានច្រើនបាត់អស់បានច្រើនបាត់អស់ណែអានឹងហេតុអីហើយដល់ពួកទី2មានសទ្ធិ1គេមានទ្រព្យសម្បត្តិគេហ្នឹងតាំងពីគេមានមកចេះតែមានមានរហូតទុបបីជាទ្រព្យសម្បត្តិគេទុកចោលពីវាលពីជាកាលយ៉ាងណាក៏គេមិនចេះបាត់ដែរអានឹងហេតុអីបានជាបុគ្គល2ពួកទាំងខុសគ្នាអញ្ចឹងគេយកទូសម្បត្តិគេហ្នឹងទៅពុទ្ធក៏ទ្រង់សម្ដែងថាសទ្ធិដែលទុកមានទ្រព្យសម្បត្តិល្មមហើយបាត់អស់ល្មមហើយបាត់អស់ហ្នឹងមកវិជាតិមុនមានទ្រព្យសម្បត្តិគេដែរគេបបួលធ្វើបុណ្យកសាងល្បងអត់ជួចិត្តគេទេបងណាអត់ជួចិត្តទេថាគ្មានបានបុណ្យបានកសលអីទេអញ្ចឹងអត់ជួលទេបងណាហ្នឹងហើយតែដល់អញ្ចឹងទៅបានជាបុគ្គលហ្នឹងកាលមកជាតិនេះមានទ្រព្យសម្បត្តិវាអត់ថឹកទេវាតែតែបាត់អស់អញ្ចឹងទៅបងណាបាទហើយដល់បុគ្គលទី2ពុទ្ធសម្ដែងថាតែគាត់មានទ្រព្យសម្បត្តិហើយមិនចេះបាត់ជាតែមានទៅមានទៅហ្នឹងថានឹងមកវិជាតិមួយហ្នឹងបានកសាងរបងគាត់អត់ដល់ឮសូកគេលពូលកសាងរបងគាត់ហ្នឹងគឺចូលពុតមិនចេះស្ដាយគ្រប់កន្លែងទាំងអស់អត់ទៅគេកសាងរបងជួចិត្តណាស់ក៏ដោយសារគេដឹងអានិសង្ឃថាកសាងរបងគាត់នេះដើម្បីសុវត្ថិភាពសពគ្រប់បែបយ៉ាងទាំងអស់ទាំងខ្លួនគេផងទាំងទ្រព្យសម្បត្តិផងដល់អញ្ចឹងសទ្ធិហ្នឹងក៏គេជួចិត្តច្រាស់ថ្លាធ្វើដោយរីករាយតែចឹងពីកាលមកជាតិនេះគឺមានទ្រព្យសម្បត្តិហើយសុខភាពគេសុវត្ថិភាពគ្រប់ពេលកលាយ៉ាងនឹងឯងចឹងអានេះមកវិផលកម្មបងណាចឹងពពុទ្ធលោកសំដាយមកបច្ចៈវិញបើតែអាត្មាបច្ចៈខ្លីៗប៉ុណ្ណឹងយកតាបានយល់ណាបើវិញទៀតនេះអាត្មាវិញទៀតក៏នៅតែយកចាំតែអានេះក៏នៅប៉ុណ្ណឹងបាទបងចឹងយ៉ាងណាមិញចំណែកខាងយកតែធ្វើបុណ្យផ្កាយកតកសាងលបងហ្នឹងគឺជាក្រោយយកសុវត្ថិភាពតាំងពីខ្លួនឯងផងសុវត្ថិភាពតាំងពីទ្រព្យសម្បត្តិទាំងអស់ហ្នឹងផងបងណាបងហើយរហូតដល់កូនយើងក៏ទ្រព្យសម្បត្តិដែរខ្ញុំណាកូនអាហ្នឹងក៏ចាប់ទុកថាទ្រព្យសម្បត្តិដែរអញ្ចឹងយើងក៏ជាក្រោយកូនយើងក៏សុវត្ថិភាពដែរកូនយើងក៏បដៅស្រួលដែរអត់មានបដៅស្វេងវាស្ដាំស្ដាំទៅស្វេងបដៅឲ្យទៅកើតទៅលិចទេខ្ញុំណា
អានឹងបានន័យថាយើងបដៅមកគឺតាមយើងរហូតអានឹងបានន័យថាយើងកសាងរបងគឺអានិសង្ឃកើតមានតាំងពីចិនព្រោះតាំងពីកូនតាំងពីទ្រព្យសម្បត្តិតាំងខ្លួនយើងគឺសុខភាពរហូតអត់មានខូចខាតអត់មានបាត់បង់អត់មានប្រើកូនទៅឆ្វេងឆ្វេងទៅស្ដាំស្ដាំទៅឆ្វេងទេប៉ុណ្ណាអានឹងអានិសង្ឃនៃការកសាងរបងព្រោះហើយបើយើងយកទៅដោះស្រាយទៅបច្ច័យបួនតទៅទៀតអានឹងក៏បានពុតទៅតាមបច្ច័យបួនទៀតយល់ណាតាំងពីជ័យវរបច្ច័យមានការជួយឧបត្ថម្ភចំពោះប្រសង់ដែលគង់នៅក្នុងវត្តយើងនឹងខ្វះខាតតាំងពីស្បងស្បាយថ្លៃជ័យវរចាត់ចែងខាងហ្នឹងអានឹងក៏អានិសង្ឃកើតជាតិក្រោយក្រោយជាមនុស្សអានឹងរូបយើងស្អាតយល់ណាប៉ុន្តែវត្តយើងមិនដែលពេញជីវរយើងពុទ្ធថាម្ដងម្ដងជីវររកត្រៃរបស់យើងណាចាយនេះគឺប្រកបថាមនុស្សទៅពេញទេពូបាទសំខាន់ផុតគឺកោះស្ដាយកសាងជួសជុលនឹងឯងបាទអើបើយើងខ្វះខាតទៅចង្ហាន់ព្រោះអានឹងចង្ហាន់ប្រហែលជាពេញយកណាបច្ច័យពន្ធការនេះបើសិនតែយើងប្រសង់គុំនៅក្នុងទីនេះលោកខ្វះខាតទៅចង្ហាន់បណ្ឌបាទមានបាយទឹកនំចំណីមហោមហាអីចឹងទៅអានឹងយើងយកទៅដោះស្ដាយតាមហ្នឹងអានឹងជាតិក្រោយយើងកើតមកបានអានិសង្ឃនឹងបរិបូរដោយពុជរិយអាហារហូបស្រួលយល់ណាតើតាទទួលទៅទៀតអាហារឆ្ងាញ់ឆ្ងាញ់រហូតក៏ហើយបើថាយកមកបានធ្វើចង្ហាន់បដិបត្តិទេទោះបីយកឃ្លានយ៉ាងណាក៏មិនហ៊ានចំណាយតិចដែរបងណាដូចរឿងអរិយសិទ្ធិ1បានគេថាគាត់ធ្វើបុណ្យដែរបងណាគាត់ធ្វើបុណ្យដែរអញ្ចឹងមកមួយពីនឹងទៅក៏គាត់ជួបព្រះវិជ័យកពុទ្ធជួបវិជ័យកពុទ្ធចឹងទៅក៏បានប្រាប់វិជ័យកពុទ្ធថាសូមព្រះអង្គនិមន្តទៅផ្ទះខ្ញុំបណាទៅដើម្បីឲ្យគ្រួសារខ្ញុំបណាដាក់បាត្រផងបងណាដល់ពេលព្រះវិជ័យកពុទ្ធក៏និមន្តទៅនិមន្តទៅទៅគ្រួសាររបស់សក្តិនេះក៏បានដាក់បាយពេញបាត្រដាក់ម្ហូបពេញស្រាក់ចឹងទៅបើដាក់ចឹងទៅរួចវាដឹងទៅព្រះវិជ័យកពុទ្ធក៏លោកនិមន្តមកវិញនិមន្តមកវិញក៏សក្តិទាំងក៏ទៅបើកគ្រួបបាទលោកមើលដល់គ្រួបបើកគ្រួបបាទលោកមើលឃើញបាយពេញបាទដល់ទៅបើកស្រាក់មើលទៀតដល់បើកស្រាក់មើលឃើញមហូបពេញស្រាក់ដល់ចឹងហ្នឹងទឹកស្នាយថាអូខេយាយដៃអីក៏ដៃធំម៉េះបើស្រាក់ទុកបាយទុកមហូបការងារមកកាន់ផ្ទះហ្នឹងទៅអាចរួចមួយថ្ងៃដែរឥឡូវយកមកចំណាយចោលអត់ប្រយោជន៍ហើយថាឲ្យដាក់បាទដាក់ទៅលោកមកឥឡូវដាក់ដល់ពេញបាទពេញស្រាក់អស់បាទចឹងបាទនេះស្នាយក្រោយហ៎ពូណាទៅចឹងសោះចឹងដូចវានឹងទៅសទ្ធិនឹងក៏អស់អាយុពីមនុស្សលោកចឹងទៅក៏កើតជាសទ្ធិដែរយល់ណាកើតដែរហើយដល់កើតដែរនឹងបានមានទ្រព្យសម្បត្តិមានមហាសែនមានយល់ណាមានណាប៉ុន្តែអត់ហ៊ានចាយអត់ហ៊ានទិញអីហូបឯងនឹងសុខចិត្តហូបជាមួយបិលសុខចិត្តហូបចំកប៉ុណ្ណាហូបចំកអានឹងមកពីអានិសង្ឃធ្វើបុណ្យនឹងហើយស្ដាយក្រោយយល់ណាស្ដាយក្រោយអានទទួលទានចំកទទួលតែ17 1ប្រហុក1ចិត្តឯងសុខចិត្តទុកលុយនឹងចោលណារហូតស្លាប់ទៅអត់មានកូនអត់មានអីទេមានគ្រួសារដែរមិនអត់មានកូនមានអីទេដល់ស្លាប់ទៅទ្រព្យសម្បត្តិហ្នឹងធ្លាក់ទៅលើអរិយព្រះជាយកទៅទុកនៅក្នុងវាំងសម្រាប់វាំងអត់ទៅអត់បានទៅដល់បុគ្គលទីអ្នកនឹងទេព្រះព្រះជាយកទៅថែរក្សាទុកតែម្ដងព្រោះអានឹងដោយសារសំនៃការធ្វើមុនហើយស្ដាយក្រោយព្រោះជាយ៉ាងណាមិញចំណៃខាងញោមក៏ចង់ដែរកាលណាខ្ញុំធ្វើចង្ហាន់បដិបាទបើគេនិពុះប្រសង់ហើយខ្ញុំមកស្ដាយក្រោយទៀតណាខ្ញុំណាកាលណាខ្ញុំស្ដាយក្រោយនៅតែបញ្ញោមបញ្ញោមទៀតកាលណាបានដូចថាអញ្ចឹងដូចនេះហើយខ្ញុំណា
អានឹងចំពោះវិច័យយើងធ្វើផលការហ្នឹងកាលតែយកធ្វើបណ្ឌាអញ្ចឹងគឺយើងតាំងចិត្តឲ្យច្រាស់ថ្លាអញ្ចឹងក៏ហើយដល់យើងយកទៅចាត់ចែងវិច័យ3សេនាសនៈវិច័យសេនាសនៈវិច័យឃើញទៅវត្តយើងវត្តណាដូចវត្តណានេះត្រូវការចាំបាច់ណារឿងសេនាសនៈវិច័យហ្នឹងកសាងគ្រប់ទាំងអស់ក៏តាំងពីសោភណភាពជុំវិញវត្តមានតាំងពីរបងមានតាំងជុះជុលនេះជុះជុលនោះនៅវត្តស្រុកខ្មែរក៏ត្រូវការកសាងនៅវត្តសហរដ្ឋអាមេរិកយើងនេះក៏ត្រូវការកសាងជុះជុលគូទីគូទីច្រើនណាខ្ញុំសួរខ្ញុំទូចម្រើនឲ្យនឹងសួរលោកគ្រូចារ្យអធិការមើលជុះជុលក្នុងមួយឆ្នាំឆ្នាំអស់ប្រមាណអីម៉ានដឹងខ្ញុំណាអានឹងសិតពីសេនាសនៈទាំងអស់ព្រោះតាំងពីជុះជុលភ្លើងជុះជុលអានេះកន្លែងទឹកជុះជុលផ្ទះបាយចង្ក្រានសពគ្រប់អាយ៉ាសេនាសនៈទៀនហើយអញ្ចឹងកាលណាបើយើងបានបច្ច័យទាំងអស់យកជុះជុលហ្នឹងយើងកើតជាណាណាបរិពោដោយវិមានស្កប់ស្កាយខ្ញុំណាវិមានស្កប់ស្កាយបាននៅផ្ទះសំបីកន្លែងយើងនោះនៅស្រួលធំទលាយល្អប៉ុណ្ណាប៉ុន្តែពេលយើងកើតមកជាមនុស្សយើងទៅកើតតែឋានសួគ៌សិនដល់ឋានសួគ៌ហ្នឹងអស់ចិត្តហើយបើយើងចុះមកមនុស្សមកដល់មកមនុស្សហ្នឹងមានន័យថាយើងមានផ្ទះនោះនៅដោយស្រួលព្រោះលំបាកទេខ្ញុំណាព្រោះដូចជាណន្តិយៈទេវពុទ្ធជាដើមណន្តិយៈទេវពុទ្ធបានគេថាមកដល់លោកកសាងសាលាសំណាក់កសាងសាលារៀនកសាងវត្តទាំងទៅដល់ណន្តិយៈហ្នឹងអស់អាយុពីមនុស្សលោកទៅកើតឋានសួគ៌នោះឋានតាវដឹងហ្នឹងព្រោះដល់ទៅកើតឋានតាវដឹងបានគេថាមានវិមានកំពស់10 6យោជន៍ទំហំ100យោជន៍ខ្ញុំណាចាំណា100យោជន៍បាទនេះដល់100យោជន៍មានប៉ុន្មានគីឡូខ្ញុំ16គីឡូមួយយោជន៍ខ្ញុំហ្នឹងហើយហ្នឹងហើយហើយដល់កម្ពស់ហ្នឹង12យោជន៍ខ្ញុំគិតមើលហើយដល់ទំហំ100យោជន៍ខ្ញុំគិតមើលប៉ុន្មានលាវិញទៅហើយជាមួយស្ទេបហ្នឹងខ្ញុំណាហើយមួយស្ទេបហ្នឹងដូចគ្រប់ទេតាមមើល3 4ស្ទេបហ្នឹងខ្ញុំណាគុំណាមករយៈហ្នឹងអានឹងមកពីអីមកពីកសាងទីសេនាសនៈណាក៏ជាយ៉ាងណាមិញយកទៅអត់ខ្ញុំបានចំណាយរបស់របរទូទីសេនាសនៈហ្នឹងជាក្រោយយកទៅឋានហ្នឹងហើយហើយឋានហ្នឹងមានវិមានអញ្ចឹងហើយដល់មានវិមានអញ្ចឹងហើយរួចវានឹងមានស្រីទេវអសរវរកញ្ញាហ្នឹងរាប់រយរាប់ពាន់អ្នកទៅបម្រើទាំងយុគទាំងថ្ងៃគ្រប់ពេលគ្រប់លានអស់ខ្ញុំណាក៏ជាយ៉ាងណាមិញចំណាយខាងយកបានចិត្តដូចនេះយកលះបង់ក៏បរិសុទ្ធហើយទោះបីមករៀលពីរៀលពីជួយអីក៏បានចិត្តដូចគ្នាឲ្យតែចិត្តខ្ញុំច្រាស់ថ្លាខ្ញុំណាបើខ្ញុំលះបង់ច្រើនទៅចិត្តច្រាស់ថ្លាច្រើនទៅប៉ុណ្្នឹងរត់តែច្រើនឡើងបើខ្ញុំលះបង់តិចចិត្តនឹងច្រាស់ថ្លាតែទៅក៏ប៉ុណ្្នឹងក៏វាទៅតាមដែរខ្ញុំណាតែបើខ្ញុំលះបង់ច្រើនហើយចិត្តនឹងវាមិនច្រាស់ណាក៏បានប៉ុណ្្នឹងតិចដែរដូចស្មារតីចាស់ពីកណ្ដាលខ្ញុំណាក៏អានឹងជា2យកទៅចំណាយកសាងទីសេនាសនៈខ្ញុំទៅកោតមកឋានសួគ៌រួចហើយមកកោតមកនោះទៀតអង្គវិធានសូមមកកាប់បន្ទុកដល់មកកាប់បន្ទុកនឹងយកបបោដោយផ្ទះណាមិនទៅនៅតាមវាលទីមិនទៅនៅតាមអីជួលបន្ទុកគេទៀតទេខ្ញុំណាយកអាចមានសមត្ថភាពទិញផ្ទះធំស្គមស្កាយបាទអានឹងអនផលវិធានសូមមកខ្ញុំណាអានឹងជាពូយើងបានឧបត្ថម្ភគាំពារកសាងវត្តនៅសហរដ្ឋអាមេរិកយើងនឹងឲ្យវាថាទេជាកាលដូចជារៀងរាល់ថ្ងៃរៀងរាល់ឆ្នាំយើងបានធ្វើបុណ្យផ្កាប្រមូលវិច័យកសាងវត្តណានឹងសិតតែជួយទ្រទ្រង់ពុទ្ធសាសនានឹងឲ្យរួមរឿងថាទេជាកាលហើយទោះបីយើងនៅប្រទេសគេវត្តតូចពិតមែនក៏ប៉ុន្តែការងារលំបាកសពគ្រប់បែបយ៉ាងពិតមែនក៏ប៉ុន្តែយើងនៅមានឱកាសនៅខំប្រឹងមានសទ្ធាជ្រះថ្លាឆ្លៀតពេលឆ្លៀតវេលាទោះបីផ្ទះនៅឆ្ងាយនៅជិតយ៉ាងណាក៏នៅតែឆ្លៀតខំប្រឹងមកទ្រទ្រង់ពុទ្ធសាសនាតាមរដូវតាមកាលគ្រប់គ្រប់គ្នាដែរយ៉ាងបានវាសទ្ធាញឹកញាប់ខ្លាំងណាស់ព្រោះហើយ
ីដល់ខ្លាំងចឹងហើយយើងធ្វើយ៉ាងណាដើម្បីមានខ្លឹមសារយំណានឹងឲ្យមានខ្លឹមសារចឹងយើងនឹងយើងឡះបងអីមួយហើយគឺឡះឲ្យវាអស់កុំឲ្យមានដល់ឡាយតទៅទៀតកាលណាឡាយតទៅទៀតបានន័យថាយើងខំបង្ហត់ខំបង្រៀនបាយហើយមិនបានអីសោះហ្នឹងអានោះដូចឆ្នៃយំណាបើអញ្ចឹងយំទៅណាស់វាឲ្យអស់កុំឲ្យមាននិវរណៈខ្លួនកើតមានបើនឹងហើយយកធ្វើឲ្យធ្វើឲ្យបរិសុទ្ធត្រឹមត្រូវថានឹងចំពោះបច្ច័យដែលយកគ្រប់ប្រការបើណាអីដល់ឲ្យយកជុចចាប់ចាយមួយទៀតបច្ច័យ4មួយទៀតថាថាទី4គឺវិរៈអភិសិជ្ជបច្ច័យបច្ច័យបុត្រការនឹងយកទៅចាប់ចាយវិរៈអភិសិជ្ជបច្ច័យមានទិញតាំងពីភេសជ្ជៈបកេប្រសងមានតាំងពីប្រសងលោកអពៀនអីចឹងទៅទិញឆ្នាំទិញអីយកទៅការពីរោគនេះរោគនោះចឹងទៅចឹងជាក្រោយខ្ញុំកើតមកអត់មានរោគទេខ្ញុំណាអត់មានរោគទេរោគវាមានតែប៉ុន្តែខ្ញុំមិនសូវមានច្រើនព្រោះណាដូចមានវិសាខាចឹងមានវិសាខាបាទទិញទេសជ្ជៈពីលោកហើយបាទជួយព្យាបាលជំងឺរោគលោកតែចឹងទៅមានកើតមកមានអាយុ120ឆ្នាំព្រោះណាដល់120ឆ្នាំហ្នឹងបានន័យថាវ័យទាំងទៅដូចកុមារអាយុ16ឆ្នាំចឹងអ្នករីគុំអាចារ្យរី16ឆ្នាំចឹងព្រោះណាសាច់នៅមកចាំរហូតសូមឲ្យទៅអង្គុយនៅក្នុងចំណោមពូនចៅរាប់មួយអ្នកហ្នឹងក៏មើលទៅគេមិនដឹងថាមួយណាជាសាខាទេមួយទៅចន្លោះពូនចន្លោះចៅហ្នឹងដល់នាងហ្នឹងដល់យាយហ្នឹងក្រោកឈរឡើងទៅយកដៃច្រត់ជង្គង់មកគេដឹងថាអូជាវិសាខាបើសិនអង្គុយទៅគេអត់ដឹងទេខ្ញុំណាអាហ្នឹងដោយសារអីដោយសារអានិសង្ឃនៃការប្រគេនភេសជ្ជៈហ្នឹងប្រគេនឆ្នាំការពីរោគទៅដល់អ្នកទីតក្រទៅដល់ប្រសង់ទៅដល់អ្នកមានសិលអ្នកបានជាវិសាខាហ្នឹងបានរូបស្អាតហើយអាយុវែងរហូតដល់120ឆ្នាំអត់មានរោគហ្នឹងឯងប៉ុណ្ណាអញ្ចឹងដូច្នេះហើយញាតិញោមបានធ្វើបុណ្យការហ្នឹងចំណេញច្រើនណាស់ញោមអានឹងលើកបច្ច័យ4តទៅទៀតប៉ុណ្ណាបច្ច័យ4បានន័យថាយើងបានតែ4តនេះយើងបាន4ហើយយើងថែមនឹងបានផ្កាមួយទៀតផ្ការុក្ខជាតិនិងផ្កាវិរិយជាតិទៀតក៏នឹងអានឹងវាខ្លាំងជាងអីទៀតខ្ញុំហ្នឹងបើយើងគិតវាខ្លាំងខ្លាំងច្រើនប៉ុន្តែឥឡូវពេលដល់ម៉ោងហើយខ្ញុំណាបើសិនអាត្មាញាពីអានិសង្ឃនៃផ្ការុក្ខជាតិផ្ការុក្ខជាតិនឹងទៀតទៅវាស៊ីពេលអស់ខ្លះម៉ោងទៀតខ្ញុំណាបើចាំចប់ហ្នឹងប៉ុណ្្នឹងខ្ញុំណាហ្នឹងហើយបានហើយមើលទៅខ្ញុំអន់ចង់អស់ហើយខ្ញុំណាខ្ញុំសេះខ្ញុំធៀបមកជួហើយបាទហ្នឹងហើយបងបានខ្ញុំពួករុក្ខជាតិវិរិយជាតិអីបើហ្នឹងខ្ញុំអាចស្ដាប់បានទៅដូចយ៉ាងនាងធីតាផ្កាដំណងអញ្ចឹងព្រោះនាងធីតាផ្កាដំណងខ្ញុំមាននៅចាំហ៎ខ្ញុំចាំហ្នឹងបាទខ្ញុំកំសែងមាននៅចាំហ៎ចាំនាងតាមហ្នឹងនាងធីតាផ្កាដំណងអីក៏ដល់ឃើញផ្កាដំណងផ្កានៅក្នុងក្រោយផ្ទះហ្នឹងកាមកយើងសម្បល់លឿងស្អាតចឹងទៅក៏មានចិត្តច្រាស់ខ្លាដល់មានចិត្តច្រាស់ខ្លាចឹងទៅក៏បេះកាហ្នឹងយកទៅបូជាចំពោះអតិធិធព្រះសិរីពុទ្ធហ្នឹងបងណាហ្នឹងដល់បេះកាហ្នឹងបានតែ2 3ស្មែងចឹងទៅមានចិត្តហ្នឹងចិត្តច្រាស់ខ្លាទៅឃើញអត្រេកអរបានកាយកទៅថ្វាយអតិធិធទៅថ្វាយនឹកឃើញដល់ព្រះសិរីពុទ្ធនឹកឃើញអតិធិធរបស់ព្រះសម្មាសម្ពុទ្ធឯងចិត្តទៀតវាអារម្មណ៍សប្បាយចឹងខ្ញុំណាដល់សបាយចឹងដល់ទៅថេថាទេថាទេថាមិនបានមើលឃើញមេគោកូនខ្ចីព្រោះដល់ដល់ទៅទៅប៉ះមេគោកូនខ្ចីមេគោកូនខ្ចីហ្នឹងក៏វាគ្មានបណីអីវាហក់មកវត្តអីដល់ហល់ដល់នាងស្លាប់ព្រោះណាដល់ស្លាប់ទៅទៅកើតឋានសួគ៌ញោមមានកើតមានស្លាប់ប្រវត្តិណាស្លាប់ស្លាប់ទៅទៅកើតឋានសួគ៌ក៏ដល់ទៅកើតឋានសួគ៌ហ្នឹងបានន័យថាមានពោសម្បល់ដូចផ្កាដងអញ្ចឹងណាខ្ញុំចង់បានពោសម្បល់អញ្ចឹងហ៎យ៉ាងបានយកមកនេះអានេះដូចផ្កាដងយកមកមានផ្កានេះក៏ដូចគ្នាណាខ្ញុំចាំណា
ហ្នឹងហើយការដងយកការទៅកាលហ្នឹងហើយសបល់គឺការដងអញ្ចឹងបងហ្នឹងហើយហូតដល់កាលហ្នឹងអស់មួយពុកម្ដងចុះមកជាបន្ទូទៅទៅកាលជាងមានទីតាការដងសបល់ហ្នឹងក៏នៅទៅការដងដែរបងណាគេឯងមើលឃើញទៅគេស្រឡាញ់រាប់អានអញ្ចឹងទៅបានហូតដល់ប្រពន្ធស្ដាយទៀតយំណាបងឡើងកោតមកជាមនុស្សហ្នឹងបងអាហ្នឹងនិយាយពីអានិសង្ខអីកាដែលយើងធ្វើការដំណងការរុក្ខជាតិហ្នឹងយំណាហ្នឹងហ្នឹងវាលើកពីបច្ច័យ4ហ្នឹងតាមហ្នឹងយំពុទ្ធការហ្នឹងលើកពីបច្ច័យ4ហ្នឹងដោយសារយើងមានការទៀតប៉ុណ្ណាហ្នឹងហើយអញ្ចឹងដូច្នេះធម៌ទេសនាសំគួរយំណាបងអញ្ចឹងក៏សំគួរដល់ពេលវេលាហ្នឹងមកចប់ជាពុទ្ធមកលើកពីអានិសង្ខពុទ្ធការនិងអានិសង្ខដែលយើងយកធ្វើទៀនដើម្បីឲ្យបានស្ដាច់ស្រឡះឲ្យបានច្រាស់ថ្លានៅក្នុងពេលនេះក៏យកស្ដាប់បានហើយចឹងធម៌ទេសនាក៏សំគួរដល់ពេលវេលាក៏សូមប្រមាណរំងពុទ្ធដំណកងការមហាកសលអរនេះជួយពុទ្ធតាវិថាដូនតាកូនម៉ាយតិការពលសនារបស់យើងដែលគាត់បានបាក់បែកចែកឋានទៅយូរយារហើយក្តីថ្មីថ្មីនេះក្តីនៅសហរដ្ឋអាមេរិកយើងនេះក្តីនៅប្រទេសខ្មែរក្តីព្រមទាំងអ្នកដែលបានកសាងវត្តនេះយូរយារមកហើយក្តីតាំងពីប្រសងតាំងពីពុទ្ធបរិស័ទតាំងពីជាគណៈកម្មការក៏សូមមកទទួលជំនួយទាំងអស់នេះហើយសូមឲ្យបកកោទៅឋានសួគ៌ដល់ឋានសួគ៌ហើយបែរត្រោយឲ្យពួកសពសត្វការមកដល់លោកគ្រូចៅអរិកាមកដល់លោកអាចារ្យគណៈកម្មការវត្តទាំងអស់មកដល់ញាតិញោមពុទ្ធបរិស័ទទូទៅទាំងអស់ដែលមានសទ្ធាជ្រះថ្លាធ្វើពុទ្ធផ្កាត្រួតត្រងពុទ្ធសាសនាជារៀងរាល់ឆ្នាំនេះសូមឲ្យញាតិញោមទាំងអស់បានទទួលនូវពុទ្ធពរទាំងប្រមការគឺអាយុវណ្ណៈសុខៈបលៈនិងបរិភពនៃសម្បត្តិបីសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រាសទពានប្រគល់ម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់មានសេចក្តីប៉ុនប៉ងម្ដងប្រផ្នានូវសម្បត្តិណាពូណាសូមឲ្យបានសម្រេចគ្រប់ព្រះអង្គគ្រប់ញាតិញោមកុំបីអហានឡើយWe are.ទូយលេតាកូនចៅប្រុសស្រីទាំងអស់គ្នាបានបានមកសូមបានស្វាគមន៍ទូជាទីស្នាក់នៅទីតៃទៅការទីឡើយសូមអនុមោទនីសាធុសូមអរគុណព្រះអង្គហើយអនុមោទនីទៅអរបានសាធិយោបបសាទាំងអស់សូមប្រកបចៃប្រាប់ញាតិយោបបតាមនៅក្នុងថ្ងៃនេះហើយនឹងចាប់កម្មវិធីបុណ្យយកបុណ្យផ្កាដែលយើងយកបានចងទៅតាមបានចងដាក់ក្នុងសំសពតទាំងអស់នៅពលាថ្ងៃនេះគឺបានអបអរថាគឺតាមការយកសំពុឧសរានិងបងអូនកូនចៅមិត្តមិត្តទាំងអស់រកថ្ងៃនេះបាន200ក៏ថានឹងមានទៀតចំនួនស្អែកតាមការញោមមកអឿននិងញាតិមិត្តបងអូនកូនចៅរកទាំងអស់ចំនួន560ដុល្លារតាមការញោមប្រជារាកូនចៅបងអូនញាតិមិត្តរកទាំងអស់បាន
320ខ្ញុំតាមតរអស់ទេតាមការវត្តសាមគ្គីធម្មការាមតែទូចាធិការក្រុមហ៊ុនធឿនបានរៀបទៀះប្រមូលទូរស័ព្ទណាបានចំនួនទាំងអស់260ដុល្លារតែយើងបានទៅជួយលោកផងទេតាមការយងព្រមយើងជាមួយនឹងបងប្អូនកូនចៅញាតិមិត្តជាមួយនឹងលោកប្រធានវត្តរបស់យើងសរុបទាំងអស់បាន484ដុល្លារតាមការយងផងអែលនឹងកាយាជាយ៉ាងបងប្អូនកូនចៅញាតិមិត្តទាំងអស់បានចំនួន1015ដុល្លារបងញោមជាយ៉ាងក៏ថាមិនដឹងទេពីគុណដែលបានធ្វើឬក៏អត់ទេហើយបានបានផងក៏បាន1000ជាងបងសូមអនុមោទនាត្រៃអរបន្តសងញាតិញោមបងញោមមានសទ្ធាជាថាច្រើនណាស់បងបងតាមការញោមប៉ិនសុទៀនកូនចៅញាតិមិត្តបងប្អូនទាំងអស់បានចំនួន725ពីតាមការញោមលីផេងក៏ផ្ញើសាយមកគឺបានចំនួន200ដុល្លារតាមការញោមស្រឹងរុនមួយញោមម្ចាស់បានចំនួន100ដុល្លារជាមួយនឹងកូនរបស់គាត់តាមការញោមអោសុភីកូនចៅទាំងអស់សរុបចំនួន260ដុល្លារតាមការញោមអង្គរីកូនចៅញាតិមិត្តទាំងអស់បានចំនួន200ដុល្លារតាមការញោមអង្គវិសាខានិងបងប្អូនប្រុសស្រីទាំងអស់បានចំនួន200ដុល្លារហើយតាមការញោមកងសម្បូរតែជាឯងទូចនិងញាតិមិត្តបងប្អូនអូនចៅទាំងអស់បានចំនួន260ដុល្លារអញ្ចឹងតាមការទាំងអស់សរុបចំនួន15ដើមគឺគិតជាបច្ច័យបានចំនួន5565ដុល្លារ5565ដុល្លារសូមអនុមោទនាអឺតើតើអានញោមប្រុសស្រីនៅអត់លើតើមានលឺហើយតែនៅនេះមកដើមនេះនេះបងនេះមកពីអត់នេះនេះបងថាយេចុះអត់មកដល់កោសាថាយ៉ាងនេះញោមនៅការឈុំស្អាតនៅទីប្រុសស្រីនឹងញោមទុកចិនថាជាមួយបងប្អូនញាតិមិត្តទាំងអស់បានចំនួន460ដុល្លារ460ដុល្លារថាបងប្រយ័យញោមប៉ុន្តែគឺថាបានដល់ហើយណា3565ដុល្លារបងក៏សូមញោមអរបានអសរបានសុខបានចម្រើនរៀងរហូតតទៅសូមប្រាថ្នាយ៉ាងណាយ៉ាងណាសូមការសម្រេចទូលសេចក្តីប្រាថ្នាដើម្បីអរថាឡើយញាតិមិត្តនៅវត្តទេអំបាកំពាំងសុំវរតកំពាំងពុទ្ធទេយូកាលីតោទូសោពុទ្ធោអរតុតំមេមេអុតតំមេគិញ្ញវន្តិអំសម្មា
វិកំវរំអមេជោកាលិតោទោសោសម្មោធម្មតំមេនុតមង្គិណវន្តិអង្គសំខាន់ចតុវិទោតមង្គសំខេយោកាលិតោទោសោសម្មោអមេជោកាលិតោកាយជាខ្ញុំសាងសំផាត់សំអាងអំកាយវាចាសូមសុខសោភាពរួយពីទុក្ខាឆ្លងកលកម្មណាពោលគឺនិព្វានគ្រប់ជាន់គ្រប់ជាតិកុំឲ្យខ្ញុំឃ្លាតពីសិលនិព្វានកំណត់ខ្ញុំកើតកំណត់ខ្ញុំមានអ្នកផលជាស្ពានដល់ឋានថ្លៃថ្លាសូមជូនអ្នកផលចំពោះទៅដល់មានអាបៃតាគុណគ្រូឧបជាយេកាគុណញាតិកាប្រន្ទីសន្តានជីដូនជីតាមកនៅក្តីណាលោកម្ចាស់ចែកឋានសូមជូនអ្នកផលគុសលកម្មការសូមសុខសាន្តសានកំខាន់ផុតទុក្ខសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាទុំឲ្យមានរោគាព្រមទាំងមានសុខសំណាងចូលខំប្រឹងប្រព្រឹត្តសាងសុចរិតធម៌ឲ្យបានសុខថ្ងៃសាសនាមានខំធ្វើទានសង្ឃរណីកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាទានសាសនាព្រះទ្រង់ញៀនបាត់យើងមិនស្គាល់ផ្លូវនឹងថាទៅព្រះនិព្វានជាទីសុខសែនសានលះបង់បានចាក់មុនទៅយ៉ាងកញ្ចេកុសលកម្មាំងអង្គតានលេសតាសញ្ញាណោអង្គយេចសតាសញ្ញាណោកតានវញ្ញាបលំមៃហំសតិព្រាទីពពន្ធោទេយេតំអតំសុវិតិតំតិណំបញ្ញាបលំមៃយេចសតាតនជាណំទេទេវាតំបាទិវេតយំសាពេលោកម្មិយេសត្តាជីវន្តាហារេតុកាអ្នកលុញញាំពូជនំសត្វពេលោកផងទុំអ្នកមេចេតសាទេគិតមួយគិតនៅកំដានបាត់ឈ្មោះកំពីមួយណាម៉ាអត់តែគុំអបងដល់គាត់ណា900បោកនឹង5000ណាបានគាត់បាន1965ណាចាំចែកទៅអស់លោកនេះបាន1965ចិត្ត6000ណាណាចាំចែកគាត់ខ្ញុំមិនចែកទៅបានអស់ហើយចូលបានទេសាចូលបានដល់ហើយចាំចែកគាត់65មកតាមការបង្ហាញពីការងារចូលបន្ទាប់50 50
បដលាទៀតព្រោះទីស្នាមការអញ្ចឹងចូលបន្ថែមថាសម្រាប់បដលាទៀតបានចំនួនទាំងអស់22ដុល្លារមកជំនឿត្រូវអរគុណកសលទាំងអស់គ្នាបងចាសសូមអរគុណហើយជាលើកទី1បានមកសឹងនៅវត្តណាចំនួន2ថ្ងៃយប់2យប់ហើយបងចាំរហូតតាំងពីអត់មិនស្អែកនោះបងចាំពីមិនត្រឹមតែមកសឹងនៅនេះពីយុគហើយបានជួយការងារច្រើនរួមទាំងយកសម្រាមចោលផងច្រើនបងតើបានបងជួយដល់យ៉ាងណាប្រព័ន្ធចាំរហូតនេះបងយកសម្រាមចោលដល់សម្រាប់ក្នុងក្រោយត្រៃទាំងអស់អរគុណចា៎បងជួយនឹងស្មានអ្នកឯងបងយ៉ាប់អារ៉ាមធន់បងសំប្រាំអរគុណ57 122យកការដំណើរចែកយកបើយកតាមលើយាយជួយតាយាយចែកយកការដំណើរកន្លែងកន្លែងទៀតលើអញ្ចឹងយកតាមឯងអាយខ្វាយយកឯងមកលុយណែទៅយ៉ាងណា
អូដើមជីបអូលេចឡាហ្នឹងហើយខ្ញុំទៅសូវីងនេះអានយល់ឡានមកអេមួយម៉ាយសុភីអូតាតាបានអូចាណានេះតាមមកទទួលអត់ទេនេះថ្ងៃទៀតមិនមែនសោកដងណាទេតោណូនឹងថ្ងៃទៀតយល់ទេបាត់ចូលចាំមុនខ្ញុំទៅទៀតខ្ញុំឡើងផ្លេចអាវ៉ានីអា38ឆ្នាំដល់យើងផ្លេចអត់បានទេអាយ៉ាជួយយើងអត់មានគេមកយោណាអត់មានគេមកយោអត់មានទេគាត់តាមម៉ែឯងកូនតាមម៉ែឯងអត់អីឯងទៅខាងព្រះពទានផងចាឆោមកតំមកតាតាទៅមួយឆ្នាំយាយឲ្យតាស្លៀកព្រះអញ្ចឹងអាម៉ែអត់មានមើលមកទេគេទៅចាំលោកចាមកមើលតែមកតែក្រុមខ្ញុំគុំលឿនទៅផ្ទះពីព្រះអង្គដល់ជើងទីយកថៃលឿនគុំថាមេក៏បានឡើងមកខ្ញុំវាយគុំលឹងឃើញគេខ្ញុំវាយគុំលឹងឃើញគេខ្ញុំវាយគុំសម្លឹងឃើញអីខ្លះអត់ប្រាប់ខ្ញុំសម្លឹងឃើញអីខ្លះវាយគុំសម្លឹងឃើញអង្គថាព្រះអង្គជាព្រះអង្គមានសិលនិស័យបានបានថ្វាយគុំឯងនឹកឃើញតាមផ្លូវខ្ញុំចាក់ទៅខ្លួនខ្ញុំបានទៅចោលតើខ្ញុំស្មានហ្នឹងហើយនឹងណាស់ចោលកូនចាំទៅអឺមិនអីណាមកវិញខ្ញុំចេញទៀតហើយតែយកមកបោកបើទៅមួយណាណាមកទៅសូធមកកន្លះមេមកអូអង្គុយទៅទៀតបើសុំកន្លះមេដាក់ឲ្យជាប់នេះសិនគេដាក់អស់កន្លះមេទៅហេឡូហេឡូណានេះបាត់អត់មានតោណាងនេះអត់តោកន្លែងកាត់ទេអត់ទេទៅរកមកពីមួយមកណាថ្ងៃសុខបានយំសុខមកជុំគេតាមពេតមកយំចូលធ្វើការវិញឥឡូវនេះណាស្អែកធ្វើការចឹងអូអត់ធ្វើមកទឹកហើយចឹងអូអាយទៅបន្តការមកមកសុំកន្លះមេមកសុំកន្លះមេអងកណាសុំពូអត់ឡងអត់អត់អត់ដូចថាអត់អស់កន្លែងចឹងសូត្រដួលនឹងឃើញចឹងសូត្រធៀមមកលោកចាំអត់ទេបងថាទៅផ្ទះម៉ាញ៉ាំអីចាអូអត់ឡងស្វាយគុំលៀនណាស់តែបងសិននេះហើយគុនឡើងញោមអោយទៅវត្តឲ្យសិននេះឡងអូអត់ទេទៅមកមកយកវិញមកញោមអោយទៅវត្តទៅវត្តមានសិនឡើយឥឡូវតាមញោមមកថាញោមអោយទៅវត្តទៅវត្តសំជុំសំនេះណា
ទៅខ្ញុំឲ្យអាត្មាទៅឲ្យនោះហ្នឹងឲ្យនោះហ្នឹងចានោះហ្នឹងណា